tại sao chụp sửa sửa hát chụp sửa lúc chụp bắt nó xong chụp sửa lọc thì mình sẽ làm chụp gì rồi bạn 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 sẽ lên thay chụp sửa lọc thì chụp lo lo bên mình chụp bộ chạy cái thế chụp mơ phong bị luôn lo của bạn sẽ làm tình bạn lượng này nên cả nhà chị tìm mình thấy lượng này dựa trạm trái hôn mà nét bạn lượng lang đôi ca bạc ca rồi bỏ ở phục lục đá đã chặt tục thả ca bằng chọc cách xa bạc bạc ca rộng si chôn hôn kênh chìm bùi nâng Việt Nam nâng là đại cái hai ca ta CLV nâng cứ bệnh bạc nâng ca đọ đá nâng đọ cọp cầm lương bị cọng bạc trang cài bạc tế bạn có bằng tay tu chi chàng ná bộ rọt khmai được cài bạc tế nơi tại bạc ca chùm hồ thả bụ quát nâng nơi to và chìa bằng to bằng to tiệt bạc ta hai đồng vây bàn chìa bạc chìa bạc rọt nơi to và nơi bê đá nì dụ rọt mặt trái ơ nì dụ rọt mặt trái côn bạc ca chìa xa thi ra nạ hơi thả nâng bình chúc ca rộng si chôn hôn kênh chìa mùi nâng Việt Nam nâng là đi ta lục hôn sáng ai miền ăn cầm băng ở vây khát tiệt tế bị cày ở tây hà prum đan campuchia việt nam đi bạn ở lục thái thái sừng khơm thái sừng lên long hải bạn ta lục khôn mà này lục khôn sang bứt chết đỏ ở vùng tranh pi cái nạn bạn bị chăng đây bạn lấy sừng lên lư bạn lên long hải bạn lư lòi bạn lư lòi bạn bạn ở khuôn lục chân bật bạn nơi lục chân bật tam bật pro rót nước còn là prapra sát thị khi nông ca chui chả đường tịch đây hay thập ba nâng đo cầm rồng nâng từ bên tư đâm bay thay đặt xa từ đây nâng bay xa cầm ỏi bắt mong đôi của vật xa cầm vận tài phía xa là bao lực khôn sen nâng lực khôn mạnh để chuyển trong băng nâng cái thay mà mặt na có áo vật mà mặt na có bạc rác mà mặt na có chặt đây để chuyển hay lục para sẽ tập biệt đo áo vật đo cặp phơi đo ấy chúng ta đo crop ấy chúng ta bị bơm bụi quạt nâng cứ chỉ thà chỉ vô thi chỉ mê vô thi chiêm nâng chiêm bị giật mà nè bà chiêm nè bị giật mà phía trên mà mặt na có hưng xa mà mặt na có bành bỏ này nâng ấy tam bất bây giờ mới tới và hai chi mình ai đọ ở vốn ở rư có thua ở bộ rốt năng ai chụp ca sân đầy mà tệ to và bọc bộ quả tê mà tôi bình ní vì bộ bà sân bà sân cung ní mình miên bà chia thập bà tay bật bà gọt khám miên ca cổ rộp sật thị mình đu nâng khám miên cho tệ thua tê cứ thập bộ rốt năng nơi tệ bà to và chân hay đôi dân khởi nháy à lần ní cứ thập bà chia bộ rốt nơi krai bà tê tam bà tê bà chia thập bà tay thông thông nâng có chập đàn bà ca đạt ngay to và cho bà to thiệt hái bà chia bì xe đôi chia nơi bà tê Australia ní cứ thập bộ quạt nâng chênh đồng nào tam rốt xem xếng từ chút chung to và trung tri thông mũi nơi ai rốt tình hình quang bê ra bà tê Australia nâng to và nơi mốc thàn tuốt bà tê Campuchia hay mốc thàn tuốt bà tê thông thống hay nâng đầm mấy đại nhạt phóng nâng tiêm tì ở rốt thập bà nâng bà chia ở chế bà hàm bì cùng rôn đọ CLV nâng hay cả to quá nó cứ thưa nơi thằng ngày tì xám sập ở khai ở cả nhà nó bạn ở nít nơi ai bà tê Israeli hay cả bình đường tế những khởi ta cùng bộ rốt khám ai đều nơi ai bà tê Corea kháng thức bố nó có đã thằng ngày to quá đấy nơi thằng ngày tì phụ quạt có đã thằng ngày to quá đấy bạn ở nơi thằng ngày tì đọc bay khai tổ lạc hàng mục nâng đòi miền cảm thị bật tiền bật ấy tăng vì mong bổ mùi cả lạc là hốt đồng mong bởi giúp nơi tì cổng khoang chú thống hay nâu giá rốt ám rích nâng có dân khơi nơi thà chấp đầu miền cả bạc cảm biêu nêu bà chưa bà rốt cụp nền nhà ca nâng cho rung phương bạc cảm đáy nâu rốt tình yêu Washington DC nâng cứ thà trung tư thông đáy nâng bê khám mục nâng đủ chắc nâng nâng DC nâng nâng rốt tình yêu Washington nâng thay cùng rung phương nâng mình mên mà ngay tì ngay đấy nâng thử buôn pram ngay chọp chọp nha tại bà đón cả bất nâng khi nâng bê đã khơi nâng thà nâng bê đã lưu xâm lên ư nâng dựa rốt mình thấy nâng thạc độ ca rốt si chôn hôn kia chì mùi Việt Nam nâng khi nâng có tẹn tôn xu tới nâng đá đôi thay lực lượng chẳng mình đang thật ta cả đỏ thoi vì lục hôn sang vì cùng rung rốc xì nó bị đỏ cùng rạch na vì nơi mình tầm nhẹ tầm đo kia nâng bạp na tiên nơi bên đại lục hôn sang thật đỏ ta nâng mên bần phê phị khi nơi ta tầm đai ở đây xong bà tiên sẽ tập cách nâng đạo ở Việt Nam nó bảo man cao sập phẩm buôn chân năm nâng hay phương ban bảo man chân năm hay nâng vì ở biên tầm la phiếp miên nơi đại quạt chạp đạo cục nơi bên đại to ba vì rương xì ở vì nó mà đông chết mà rồi nè nâng nơi mình toàn đó lên như chế đạo được chế đạo cắm nơi tại bần to hay tạm bất nâng ở phần ngày muốn nước chồng có sự phiền lục xăm rèn xì để chụp tiền sẽ đây thì cái nạp bạc sông cù chiết đại lục thả chụp chơi sầm bám nát cả để chụp bọt non kia ngược láng to và ping bị phục lục này để phơi áo của các lùng chui là hốt đó lục hôn sai nước đôi chùm hồ nước có phần tay giang na của đào chóc lục xăm rèn xì lược láng thả chơi chùm nè này cả ngược láng prom kia phần màn ngày muốn này vị trí cả lược thực chất mới đầm bay ở phụ quạt chùm run cả phơi bát cam to thực tiết đầm bay tìm tia ở miền chưa thể thỏa sùng cung tìm tia ở miền cả đó lên sẽ cam được chưa chị đám tiệm tiệm ở miền đồng lá phiếp khăn cá ở rốc xi chỉ môi trường bỏ được về hệ năng chị đám
បាទបាទជាការប្រដៅលោកយុទ្ធបុត្រគឺគោលបំណងតវ៉ារបស់ពួកគាត់ជាបន្តបន្ទាប់ទៀតហ្នឹងគឺពួកគាត់នៅតែមិនទាន់ទុកចិត្តទៅលើការប្រកាសរបស់រដ្ឋាភិបាលនឹងនៅឡើយទេបាទអឹមហើយដូច្នេះពួកគាត់នៅតែបន្តតវ៉ាជាជំហានបន្ទាប់ទៀតហ្នឹងគឺថាឲ្យបញ្ជាក់ឲ្យច្បាស់លាស់ហើយទាមទារឲ្យមានការពិនិត្យសាររើឡើងវិញនៅគម្រោងរកស៊ីរួមគ្នាជាមួយនឹងវៀតណាមអាការផ្ដោតដីសម្បត្តិសេដ្ឋកិច្ចធំៗនៅតាមតំបន់ព្រំដែនហ្នឹងហើយមានការទាមទារឲ្យមានការដោះលែងអ្នកទាំងឡាយណាដែលត្រូវបានចាប់ខ្លួននៅក្នុងដោយសារតែរឿងរិះគន់រឿងបញ្ហាទឹកដីរឿងគម្រោង CLV ហើយនឹងអ្នកទស្សនយោបាយជាដើមបាទហើយក្រៅពីនឹងទេគឺពួកគាត់ទាមទារមានការគោរពសិទ្ធិមនុស្សនិងស្ដារប្រជាធិបតេយ្យឡើងវិញបាទបាទបាទថៃអ្វីដែលមនុស្សភាគច្រើនមិនយល់នឹងថាហេតុអីបានជាលោកហ៊ុនសែនធ្វើត្បិតតែដកគម្រោងលែងរកស៊ីចូលហ៊ុនគ្នាជាមួយវៀតណាមហើយនៅតែមិនប្រកាសដោះលែងអ្នកដែលតវ៉ារឿងប្រឆាំងរឿង CLV នេះបាទលោកចំបុតពីព្រោះថាលោកហ៊ុនសែនយើងដឹងហើយថាកន្លងមកការចាប់កាអីហ្នឹងគឺលោកមិនទុកចិត្តនឹងអំណាចរបស់ខ្លួនទេហើយជាពិសេសលោកមិនសប្បាយចិត្តទេអ្នកណាដែលរិះគន់ពាក់ព័ន្ធទៅនឹងរឿងបញ្ហាទឹកដីជាពិសេសរឿងព្រំដែនកម្ពុជាវៀតណាមហ្នឹងគឺលោកតែងតែចាប់រហូតអីដូចខ្ញុំបានរាយការណ៍កាលពីសប្តាហ៍មុនហើយមិនមែនជារឿងថ្មីទេតាំងតាពីដើមមកម្ល៉េះគឺថាទាំងស្ដេចក៏ដោយទាំងតំណាងរាស្ត្រដែលមានអភ័យឯកសិទ្ធិក៏ដោយទាំងប្រជាពលរដ្ឋក៏ដោយដែលហ៊ាននិយាយរឿងព្រំដែនហ្នឹងគឺថាលោកហ៊ុនសែននឹងមិនលើកលែងដាច់ខាតគឺត្រូវតែចាប់ដាក់គុកហើយឬអ្នកខ្លះក៏រត់ចោលស្រុកអញ្ចឹងទៅលោកហ៊ុនសែនមិនបោះលែងនេះគឺដោយសារគិតថាការដាក់ទណ្ឌកម្មឲ្យអ្នកទាំងឡាយណាដែលជឿឆ្អើរឿងទឹកដីរឿងរិះគន់គម្រោង CLV នេះឲ្យជាប់ក្នុងពន្ធនាគាររយៈពេលវែងរងទុករយៈពេលយូរទៅធ្វើឲ្យពួកគេនឹងបាក់ស្បាតហើយព្រមចោះចាញ់គណៈបកកណ្ដាលអំណាចទៅហើយចង់បំបិតសម្លេងរិះគន់សម្លេងជឿឆ្អើរឿងទឹកដីនឹងជារៀងរហូតទៅឲ្យមានតែសម្លេងបច្ចាចបច្ចាអីអញ្ចឹងទៅបាទជាពិសេសគឺកុំឲ្យនិយាយរឿង CLV នេះតែម្ដងបាទអញ្ចឹងណាក៏ដោយដូចលោកចំបត់បានលើកឡើងមុននេះអញ្ចឹងថាការដែលពលរដ្ឋខ្មែរបន្តសាមគ្គីរួមរំតវ៉ាអីជាបន្តទៀតនេះអាចនឹងធ្វើឲ្យមានដំណោះស្រាយដែរពីព្រោះការតវ៉ាកន្លងមកធ្វើឲ្យលោកហ៊ុនសែនដកថយហើយគឺថាតាំងពីមុនប្រកាសមិនដកថយទេរឿង CLV នឹងទីបំផុតក៏ប្រកាសថានឹងប្រឈប់គម្រោងនេះវិញហើយដូច្នេះពលរដ្ឋគាត់បើសិនជាពលរដ្ឋតវ៉ាត្រង់ទ្រីធំអាចធ្វើឲ្យលោកហ៊ុនសែនបោះលែងអ្នកទស្សនយោបាយដោយករណីដែលកើតឡើងកន្លងមកដែរបាទបាទក៏ប៉ុន្តែយ៉ាងណាក៏ដោយចុះយើងក៏លឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងនាយករដ្ឋមន្ត្រីឪហ៊ុនសែននឹងប្រកាសជាបន្តបន្ទាប់ថាគាត់នឹងបន្តប្រកាសសង្គ្រាមតទៅទៀតហើយទុកជាយ៉ាងណាក៏ដោយចុះពួកដែលលោកចាប់ពីបទនិយាយអំពីរឿងព្រំដែននឹងមិនលែងជាដាច់ខាតពីព្រោះលោកថាគឺពួកនេះតាមពិតនឹងមិនមែនទៅចែកពីរឿង CLV ទេតតតវ៉ារឿង CLV ទេគឺគ្រាន់តែយក CLV នឹងដូចបានលើកដូចលោកបានលើកឡើងអញ្ចឹងគ្រាន់តែរឿង CLV នេះជាអាវុធទេដើម្បីនឹងធ្វើបដិវត្តពណ៌ឲ្យជាដើមហើយយើងដឹងហើយលោកប្រកាសសង្គ្រាមនឹងជាទូទៅនឹងប្រកាសសង្គ្រាមតែជាមួយប្រជាពលរដ្ឋខ្លួនឯងនឹងសូម្បីតែលោកតំណាងរាស្ត្រតនិហៀងនៅឯប្រទេសអូស្ត្រាលីនឹងក៏បានលើកឡើងដែរថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងចាប់ផ្ដើមប្រកាសសង្គ្រាមតែជាមួយនឹងប្រជាពលរដ្ឋឯងជាមួយតែពលរដ្ឋខ្មែរគ្នាឯងនឹងគ្មានជាមួយអ្នកដទៃទៀតទេខ្ញុំមានហើយខ្ញុំជឿថាប្រជាពលរដ្ឋភាគច្រើនអ្នកស្ដាប់ភាគច្រើនក៏មានចម្ងល់ស្រដៀងគ្នាដែរតើថៃអាចជួយបកស្រាយបានទេលោកហ៊ុនសែនពេលណាក៏ដោយឲ្យតែនិយាយប៉ះពាល់រឿងព្រំដែននឹងគឺថាដូចប៉ះតាមមាត់ក៏បានដែរអ្នកណាក៏ដោយថៃបានលើកឡើងហើយរួមទាំងព្រះមហាក្សត្រផងបើសិនជាមិនព្រមចុះហត្ថលេខាទៅលើសិទ្ធិសញ្ញាបំពេញបន្ថែមទៀតរំលាយស្ថាប័នព្រះមហាក្សត្រចោលដូច្នេះអ្នកណាក៏ដោយក៏គាត់គម្រាមហេតុអីបានជាលោកហ៊ុនសែននឹងមានរឿងអីវារសើបម្ល៉េះរឿងព្រំដែននឹងបាទលោកយមបាទមែនតើទៅយើងឃើញថាការរិះគន់រឿងព្រំដែននេះដោយសារបញ្ហាព្រំដែនកម្ពុជាវៀតណាមនេះគឺពលរដ្ឋខ្មែរយើងជាទូទៅយើងពលរដ្ឋខ្មែរហាក់ដូចជាមិនទុកចិត្តទេមិនដែលទុកចិត្តទេរឿងបញ្ហាទឹកដីជាមួយវៀតណាមនឹងដោយគិតថាវៀតណាមនឹងឯងតែងតែឆ្លៀនពៀនយកដីខ្មែរនឹងជាបន្តបន្ទាប់តាមប្រវត្តិសាស្ត្រដែលបានបង្ហាញកន្លងមកដូច្នេះហើយអ្នកនយោបាយទាំងឡាយណាក៏ដោយដែលហ៊ានជឿឆ្អើលរឿងទឹកដីនេះគឺនឹងទទួលបានប្រជាប្រិយភាពខ្លាំងណាស់ហើយនៅពេលដែលពលរដ្ឋខ្មែររិះគន់ការបាត់ទឹកបាត់ដីនៅក្រោមការដឹកនាំរបស់លោកហ៊ុនសែននេះគឺប្រកាសណាស់លោកហ៊ុនសែនភ័យណាស់ខ្លាចបាត់បង់សឡាក់ឆ្នោតខ្លាចបាត់បង់ការគ្រប់គ្រងអញ្ចឹងហើយបានជាកន្លងមកម្ដងម្កាលលោកហ៊ុនសែនលេងជេរតបតវៀតណាមខ្លះដែរកន្លងមកដើម្បីអាចគេងចំណេញនយោបាយខ្លះអីចឹងទៅបាទអឺនេះគឺជារឿងមួយហើយទី2រឿងតំណែងតំណងជាប្រវត្តិសាស្ត្រតែម្ដងដូចរដ្ឋបាលបានជ្រាបហើយថាក្រោយនៅក្នុងថ្ងៃ7មករាឆ្នាំ1979នៅពេលដែលជាថ្ងៃដែលកងទ័ពវៀតណាមចូលឈ្លានពានលុកលុយប្រទេសកម្ពុជានៅក្នុងសម័យបញ្ចប់ខ្មែរក្រហមហ្នឹងគឺថាវាធ្វើត្បិតថ្ងៃវៀតណាមឈ្លានពាននឹង
Việt Nam nâng lục hôn xe thay chết ngay rộng đó cả đó là cơ bản tay ai kể xa xung khăn rung tiền giá công an trả chết nâng kỳ chặt tốc thay chết ngay đại Việt Nam trên liên biên bởi tế Campuchia đại minh con tộp ở Việt Nam nâng chiêng đọc mơn nhạc cả nụ bạc đối chứng hãy nơi cơ bản Việt Nam trên liên biên nâng cứ ban lực bản tốc lục hôn xe hay nâng mần trầy kỳ nạ bạc cho Campuchia nâng ở ban lang thua thông đo sắp ngay đối chứng hãy lục hôn xe ban lang thua thông lúc mình sẽ bài chất ao bởi rõt khám ai nâng từ rì côn nhạc đại minh côn lộn tế bạc nâng kỳ chi hạt phòng mùi đá đại lục hôn xe tay tay បាទលោកហ៊ុនសែនកន្លងមកយើងឃើញថាតេតតងទៅនឹងប្រពន្ធរបស់មន្ត្រីគណៈបកភ្លើងទៀនស្នើរដ្ឋាភិបាលដោះលែងប្តីមុនពិធីបុណ្យភ្ជុំបិណ្ឌខាងមុខនេះដើម្បីឲ្យពួកគាត់នឹងបានជួបជុំគ្រួសារអេកូនចៅអីនឹងពួកគាត់យល់ថារដ្ឋាភិបាលមិនគួរបន្តឃុំខ្លួនមន្ត្រីគណៈបកប្រឆាំងដោយសារតែការឈឺឆ្អែលពីបញ្ហាសង្គមជាតិពីបញ្ហាព្រំដែននោះទេបាទសូមអញ្ជើញលោកអ្នកនាងទេសនាវីដេអូខ្លីមួយអំពីរឿងនេះហើយយ
ដល់ឆ្នាំ1989ហ្នឹងលោកហ៊ុនសែននិងបព្វពួករបស់លោកនៅពេលដែលវៀតណាមលើកបន្ទប់នៅឲ្យកាន់អំណាចទៅហ្នឹងគឺថាបានចុះហត្ថលេខាលើសិទ្ធិសញ្ញាព្រំដែនសិទ្ធិសញ្ញាព្រំដែនប្រទេសកម្ពុជានិងវៀតណាមហ្នឹងចំនួន6សិទ្ធិសញ្ញាហ្នឹងហើយនិងសិទ្ធិសញ្ញាក្នុងហ្នឹងក៏មានសិទ្ធិសញ្ញាដែលបើកផ្លូវឲ្យវៀតណាមហ្នឹងចូលប្រទេសកម្ពុជាដែរបាទដូច្នេះឈ្មោះរបស់លោកហ៊ុនសែនហ្នឹងគឺមាននៅក្នុងសិទ្ធិសញ្ញាទាំងអស់ហ្នឹងឯងដូច្នេះហើយទើបជាលោកព្យាយាមអាការពារនៅក្នុងពេលដែលលោកកាន់ការស្រុកទេសនៅជំនាន់នោះប្រហែលជាបើសិនជាលោកសារភាពទទួលស្គាល់ឬក៏គិតថានោះវាជាកំហុសប្រហែលជាអាចនឹងករណីនេះវាទៅជាលោកអាចមានទោសក្បត់ជាតិទៅវិញដូច្នេះហើយទើបលោកព្យាយាមការពាររឿងទាំងអស់នេះហើយសិទ្ធិសញ្ញានេះខ្ញុំសូមបញ្ជាក់ជូនលោកអ្នកស្ដាប់ដែរថាក្នុងនោះគឺទីមួយគឺមានកិច្ចព្រមព្រៀងរវាងក្រមប្រឹក្សាប្រជាជនបដិវត្តអសាធារណរដ្ឋប្រជាមនិតកម្ពុជានឹងគឺគេចុះសន្ធិសញ្ញាជាមួយនឹងរដ្ឋាភិបាលវៀតណាមស្ដីពីការលើកលែងនៅទឹកដីកាចិញ្ចូលក្រៅវៀតណាមដាក់កងទ័ពចូលនៅស្រុកខ្មែរហើយគឺមានការចុះសន្ធិសញ្ញាជាមួយនឹងលោកជាសុតដែលជាតំណាងសាធារណរដ្ឋប្រជាមនិតកម្ពុជាដែលកាលនោះឯងដែលលោកយមិតធ្លាប់លើកឡើងកាលពី2សប្ដាហ៍មុនថាវៀតណាមកាលពីជំនាន់មុនគឺរដ្ឋាភិបាលខ្មែរយើងតែងតែបដិញ្ញចេញទៅប្រទេសវិញជាបន្តបន្ទាប់តាំងពីសម័យរដ្ឋាភិបាលរបស់លោកលន់ណុលរហូតដល់ពលពតនេះគឺថាបដិញ្ញចេញក៏ប៉ុន្តែក្រោយមកទៀតនឹងគឺក្រោយពេលដែលក្រុមលោកហ៊ុនសែនបានឡើងកាន់អំណាចនេះគឺថាចាប់ផ្ដើមបើកផ្លូវឲ្យវៀតណាមចូលមកវិញហើយរហូតដល់ប្រើភាសាឈប់រិះគន់វៀតណាមទៀតផងសម្បីតែមជូសម្លងមជូវៀតណាមក្នុងពេលនោះគឺអត់ឲ្យហៅមជូយូនទេឲ្យហៅសម្លងមជូវៀតណាមឯខ្មែរយើងអ៊ីនមាត់ហ្នឹងជំនាន់នោះបាទគឺថាដើម្បីរូបបាត់គឺថាចាប់ផ្ដើមមានការកើនឡើងជនជាតិលំហជនជាតិអន្តរប្រទេសវៀតណាមកើនឡើងតាំងពីពេលនោះមកហើយខ្ញុំនៅចាំសាច់រឿងនឹងចេះបន្តិចថៃខ្ញុំនៅចាំដែលខ្ញុំលើកឡើងពីប្រមាណសប្ដាហ៍មុនហ្នឹងពីព្រោះថានៅពេលដែលលោកហ៊ុនសែននឹងកំពុងតែប្រចាំងនៅលើបង្ខំនៅលើ Facebook គាត់អំពីការចុះទៅមើលព្រំដែននៃរបស់ក្រមសិល្បៈកនឹងមានស្ត្រីចំណាស់ម្នាក់នៅខេត្តកំពង់ចាមនឹងគាត់បង្ហោះមកវិញថាគាត់ព្រួយបារម្ភណាស់អំពីរឿងជនជាតិវៀតណាមហូរចូលមកប្រទេសកម្ពុជាគ្រាន់តែប៉ុណ្្នឹងនឹងលោកហ៊ុនសែនបញ្ជាឲ្យគេចាប់គាត់ដាក់គុកហើយគាត់ឆ្លើយថាជនជាតិវៀតណាមដែលចូលមកប្រទេសកម្ពុជានឹងមិនមែនចូលជំនាន់គាត់ទេចូលមកតាំងពីសម័យបារាំងមកចូលមកតាំងពីសម័យសៀហនុម្លេះអញ្ចឹងហើយបានជាយើងជាព្រឹត្តិការណ៍ពិតលោកហ៊ុនសែននិយាយនឹងបោកប្រាស់ប្រជាពលរដ្ឋហើយបោកប្រាស់នឹងត្រង់ថាមានការបារាំងនាំជនជាតិវៀតណាមចូលមករកស៊ីចូលមកធ្វើការជាកម្មករជាការសូរឬតាមជំនាញផ្សេងៗមែនប្រកាសមានមែនក៏ប៉ុន្តែរដ្ឋាភិបាលក្រោយៗដោយថៃលើកឡើងមិញជាពិសេសនៅពេលដែលមានរដ្ឋប្រហារទម្លាក់នៅរដំសៀនុនៅឆ្នាំ75 18មីនាឆ្នាំ75នឹងលន់នល់នឹងគឺថាខ្ញុំឃើញផ្ទាល់នឹងភ្នែកហើយអ្នកណាក៏ដោយមនុស្សជំនាន់ខ្ញុំនឹងបានឃើញផ្ទាល់នឹងភ្នែកការចាប់បញ្ជូនទៅវិញនឹងហើយវាយធ្វើបាបនឹងតាមដងផ្លូវអីនឹងបញ្ជូនទៅវិញនឹងមិនចេះតិចទេនៅពេលដែលក្រោយរដ្ឋាភិបាលរបស់លន់នល់ឡើងធ្វើរដ្ឋប្រហារទម្លាក់
រដ្ឋាភិបាលរបស់សម្តេចនរោត្តមសីហនុហើយបន្ទាប់មកទៀតនៅពេលដែលរបបខ្មែរក្រហមនៅពេលដែលជុំក្រុងភ្នំពេញភ្លាមក្រោយថ្ងៃ17មេសាឆ្នាំ1975នឹងក៏ទុកពេលវេលា4-5ថ្ងៃឯណោះដើម្បីឲ្យវៀតណាមនឹងត្រឡប់ទៅស្រុកទេសរបស់ខ្លួនវិញហើយវៀតណាមនឹងក៏ទៅច្រើនដែរពេលនោះអ្នកដែលនៅសល់ទាំងប្រមាណសម្រាប់ចោលសិនតែទាំងអស់ហើយយើងដឹងហើយសម្រាប់ទាំងខ្មែរនឹងអស់ពាក់កណ្ដាលប្រទេសនឹងផងវៀតណាមនឹងតែហ៊ានមកនិយាយអីណាគញុំអីសឡាញ់ក៏អីនៅខេត្តប៊ុងស្ពឺអីហ្នឹងអាហ្នឹងគឺអត់សល់ទេសម្រាប់ចោលអស់ហើយដូច្នេះអ្វីដែលហូរចូលមកនឹងដោយថៃលើកចឹងមានតាំងពីកិច្ចព្រមព្រៀងមានតាំងពីសន្ធិសញ្ញាអីនោះដូច្នេះអ្វីដែលលោកហ៊ុនសែនលើកឡើងថាចូលមកនេះតាំងពីសម័យដើមនឹងគឺជាការបោកប្រាស់មួយទៀតរបស់លោកហ៊ុនសែនហើយសោះចង់បញ្ជាក់ថែមប៉ុណ្ណឹងបាទបាទនៅលោកចមត់ហើយបន្តមកទៀតនឹងគឺមានការចុះសន្ធិសញ្ញាព្រំដែនទឹកព្រំដែនគោកអីជាដើមក្នុងនោះដូចជាកិច្ចព្រមព្រៀងស្ដីពីតំបន់ទឹកប្រវត្តិសាស្ត្ររវាងកម្ពុជាវៀតណាមដែលចុះហត្ថលេខាដោយលោកហ៊ុនសែននៅឯទីក្រុងហូជីមិញនៅថ្ងៃទី7ខែកក្កដាឆ្នាំ1982ក្នុងនោះគឺពេលនោះគឺលោកហ៊ុនសែនគឺជារដ្ឋមន្ត្រីក្រសួងការបរទេសទេហើយជាមួយនឹងរដ្ឋមន្ត្រីការបរទេសវៀតណាមគឺលោកងវៀងកូថាច់ហើយទី3នោះគឺកិច្ចព្រមព្រៀងស្ដីពីលក្ខន្តិកៈព្រំដែនរវាងសាធារណរដ្ឋកម្ពុជាជាមួយនឹងសាធារណវៀតណាមជាមួយនឹងលោកហ៊ុនសែននិងលោកកូថាច់ដែរនៅឆ្នាំ1983ហើយនឹងសន្ធិសញ្ញាព្រំដែនផ្សេងទៀតហើយបន្ទាប់មកគឺនៅក្នុងនោះគឺលោកខេងសំរិនបានចុះកិច្ចចុះសន្ធិសញ្ញាមួយផ្ដល់សិទ្ធិជាពិសេសឲ្យលោកហ៊ុនសែននឹងគឺថាអាចមានសិទ្ធិចុះសញ្ញេកាត់រឿងព្រំដែនទឹកដីនេះគឺថាឲ្យមានសិទ្ធិសិទ្ធិសញ្ញាអីចុះតលេខាផ្សេងផ្សេងរឿងទឹកដីនេះគឺផ្ដល់សិទ្ធិពិសេសឲ្យលោកហ៊ុនសែនតែម្ដងបាទគឺសិទ្ធិសញ្ញានឹងគឺចុះនៅឆ្នាំ1985បាទហើយបន្ទាប់មកក៏មានសិទ្ធិសញ្ញាព្រំដែនរដ្ឋរវាងប្រទេសទាំងពីរកម្ពុជាវៀតណាមនឹងបាទធ្វើដោយលោកហ៊ុនសែនដែរនៅឆ្នាំ1985អឺដូច្នេះសិទ្ធិសញ្ញានេះគឺធ្វើឡើងនៅក្នុងពេលដែលវៀតណាមកំពុងត្រួតត្រាកម្ពុជាមានកងទ័ពវៀតណាមជាង 100,000 នាក់នៅកាលនោះហើយក្រោយមកទៀតវៀតណាមបានដកកងទ័ពទៅវិញនៅពេលដែលសហភាពសូវៀតដួលរលំមានសម្ពាធពីសហគមន៍អន្តរជាតិផងមានការវាយតបតពីខ្មែរក្រហមផងបាទហើយចង់បន្ថែមទៅលើថៃចំណុចនេះបន្តិចដូច្នេះហើយបានជានៅក្នុងកិច្ចព្រមព្រៀងសន្តិភាពរវាងភាគីចំនួនទាំងប្រមាណក្រុមហើយមានប្រទេសនៅលើពិភពលោកមួយចំនួនតាំងពីក្នុងតំបន់តាំងពីមហាអំណាចលោកខាងលិចនិងមហាអំណាចលោកខាងកើតឯហ្នឹងចូលរួមជាប្រទេសហត្ថលេខីហ្នឹងគឺគិតថាកិច្ចព្រមព្រៀងទាំងឡាយណាដែលលោកហ៊ុនសែនឬមួយក៏តំណាងរបស់កម្ពុជាប្រជាធិបតេយ្យរបបដែលគ្រប់គ្រងដោយវៀតណាមនឹងចូលហត្ថលេខាហ្នឹងគេចាត់ទុកថាជាកិច្ចព្រមព្រៀងមួយដែលស្ថិតនៅក្រោមការគៀបសង្កត់របស់ប្រទេសមួយដែលដាក់អាណានិគមឬមួយក៏ត្រួតត្រាប្រទេសមួយដូច្នេះយោងតាមស្មារតីនៃកិច្ចព្រមព្រៀងគឺសុំឲ្យទាត់ចោលទាំងអស់ទុកជាមូលខៈទាំងអស់កិច្ចព្រមព្រៀងទាំងឡាយណាដែលលោកហ៊ុនសែនឬមួយក៏ប្រមុខរដ្ឋនៃរដ្ឋកម្ពុជាប្រជាធិបតេយ្យក្រោមការគ្រប់គ្រងរបស់វៀតណាមនឹងបានធ្វើការព្រមព្រៀងជាមួយគ្នាអានឹងដែលជាច្បាប់អន្តរជាតិដែលប្រទេសមួយចំនួននឹងបានព្រមព្រៀងគ្នានៅលើកិច្ចព្រមព្រៀងសន្តិភាពនៅក្រុងប៉ារីនឹងខ្ញុំចង់ងាកមកនេះវិញតើលោកហ៊ុនសែនដែលមកដល់ពេលនេះធ្វើត្បិតតែពិភពលោកនឹងទាមទារឲ្យរំលាយចោលអ្វីកិច្ចព្រមព្រៀងអ្វីដែលលោកបានចុះហត្ថលេខាក្រោមការគ្រប់គ្រងរបស់វៀតណាមនឹងចោលចេញប៉ុន្តែទីបំផុតនឹងលោកនៅតែអនុវត្តមកដល់សប្តាហ៍ថ្ងៃនេះវាផ្ទុយទៅនឹងស្មារតីនៃកិច្ចព្រមព្រៀងទីក្រុងប៉ារីនឹងហើយលោកហាក់ដូចជារសើបខ្លាំងក្នុងរឿងនឹងតើប្រកាសជាគាត់មានកំហុសអីទេមានអីជាគោតំបៅខ្នងអីដែរទេដែលគ្រាន់តែកែកហៅរំលងនឹងគឺភ័យខ្លាចក្អែកមកចាក់ពីខ្នងតំបៅនឹងបាទអីជាការប៉ះដែរលោកញ៉ាំបាត់ពីព្រោះថាសិទ្ធិសញ្ញានេះដែលគេមើលឃើញថានៅពេលនោះលោកហ៊ុនសែននៅវ័យក្មេងហើយសិទ្ធិសញ្ញាដែលចោះនឹងគឺมันមានសភាមានអីទេកាលនោះគឺមានតែមនុស្សប្រមាណអ្នកនឹងទេកាន់ការហើយក្នុងពេលដែលវៀតណាមមានកងទ័ពមានកំភ្លើងពេញដៃដូច្នេះប្រកបណាគេមើលឃើញថាសិទ្ធិសញ្ញានេះគឺធ្វើឡើងនៅក្រោមការគៀបសង្កត់អញ្ចឹងឯងក៏ប៉ុន្តែមានបញ្ហាក្រោយមកទៀតនឹងក្រោយពេលដែលមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសប្រកាសបានរដ្ឋធម្មនុញ្ញដែលគេចាត់ទុកថាសិទ្ធិសញ្ញាទាំងឡាយណាដែលចោះក្នុងអំឡុងពេលនឹងគឺជាសិទ្ធិសញ្ញាខុសច្បាប់និងគ្មានសុពលភាពអីទេនឹងទីបំផុតទៅបាទគឺនៅឆ្នាំ2005លោកហ៊ុនសែនបែរជាពេលដែលមានអំណាចពេលដែលមានអីក្នុងដៃឡើងវិញហើយលោកហ៊ុនសែនបែរជាបង្ខំឲ្យរដ្ឋសភាហើយនឹងស្ដេចនឹងត្រូវចុះហត្ថលេខាលើសិទ្ធិសញ្ញាបំពេញបន្ថែមដែលធ្វើឲ្យសិទ្ធិសញ្ញាទាំងឡាយដែលបានចុះកាលពីឆ្នាំទសវត្ស80នឹងរស់ឡើងវិញទាំងអស់សិទ្ធិសញ្ញាព្រំដែននឹងដែលគេមើលឃើញថាជាការខាតបង់ផលប្រយោជន៍ជាតិទឹកដីកម្ពុជានឹងក៏ប៉ុន្តែលោកហ៊ុនសែនមិនដែលទទួលស្គាល់ទេពីព្រោះថាការដែលលោកហ៊ុនសែនទទួលស្គាល់សម័យនឹងក្បត់ជាតិហើយលោកហ៊ុនសែនធ្លាប់ទាំងគម្រាមស្ដេចទៀតផងដូច្នេះចំណុចនេះសូមឲ្យលោកនាងស្ដាប់ប្រសាសន៍របស់លោកហ៊ុនសែនតាំងតិចបាទខ្ញុំសូមជម្រាបសួរលោកអ្នកស្ដាប់ទាំងអស់ថា
បាទគឺថាលោកខុនសែនក៏បាត់ជាទេក៏ប៉ុន្តែលោកខុនសែនមិនបានឆ្លៀតឱកាសនេះដើម្បីបង្ហាញភាពស្អាតស្អំទៅឲ្យរដ្ឋសភានិងយកមកសិក្សាពិចារណាមើលលើកិច្ចព្រមព្រៀងដែលចុះកន្លងមកទេគឺថាបខំតែម្ដងហើយការនោះមិនមែនតែស្ដេចទេគឺថាមានទាំងលោកកឹមសុខាមានទាំងអ្នកនយោបាយមានទាំងសកម្មជនច្រើនណាស់ក្រុមប្រឹក្សាខ្លមមើលនឹងអ្នកខ្លះរត់ភៀសខ្លួនពេលនោះឯងដោយសារតវ៉ារឿងនឹងឯងរឿងធ្វើម៉េចកុំឲ្យមានសិទ្
ាទបាទអរគុណសំណួរចុងក្រោយតែម្ដងថៃថាតើពេលដែលលោកតាំងពីពេលលោកហ៊ុនសែននឹងបង្ក្រាបពលរដ្ឋមិនអោយបញ្ចេញមតិយោបល់រឿងព្រំដែននឹងក៏តើវាអាការដែលលោកហ៊ុនសែនបង្ក្រាបនឹងវាអាចមានប៉ះពាល់អីខ្លះដែរជាការពិតដែរលោកញ៉ាំបត់គឺពលរដ្ឋមានសិទ្ធិជឿឆ្អើរឿងប្រទេសជាតិពីព្រោះនៅក្នុងរដ្ឋធម្មនុញ្ញក៏បានចែងដែរថាពលរដ្ឋគឺជាម្ចាស់វាសនានៃប្រទេសជាតិហ្នឹងគាត់មានសិទ្ធិជឿឆ្អើរមានសិទ្ធិនិយាយស្ដីក៏ប៉ុន្តែនៅពេលដែលលោកហ៊ុនសែនប្រក្រាបមានបិទសិទ្ធិអីបែបនេះគឺជាការរំលោភសិទ្ធិជាការបំពានច្បាប់ធ្ងន់ណាស់របស់លោកហ៊ុនសែនពេលនេះបាទហើយវាធ្វើឲ្យបាត់ឲ្យខាតបង់ផលប្រយោជន៍ជាតិផងដែរពីព្រោះថាយើងដឹងហើយនៅពេលដែលខ្មែរឈ្លោះគ្នារដ្ឋាភិបាលខ្មែរប្រក្រាបខ្មែរចាត់ទុកខ្មែរឯងជាសត្រូវនេះយើងឃើញឲ្យក្រុមអ្នកគ្រប់គ្រងគណៈបកកណ្ដាលអំណាចក្រុមមន្ត្រីរាជការហ្នឹងប្រកាសជាមើលឃើញខ្មែរគ្នាឯងជាសត្រូវដែរប្រកាសជាមើលឃើញខ្មែរគ្នាឯងជាខ្មាំងដែរហើយដូច្នេះហើយគាត់អាចជាបទុនដៃចំពោះជនអន្តោប្រវេសន៍ខុសច្បាប់អីផ្សេងផ្សេងជាពិសេសដូចជាជនអន្តោប្រវេសន៍ពីខាងកើតអីអាចទៅជាទុកជាមិត្តទៅវិញដោយមើលឃើញខ្មែរឯងជាសត្រូវហើយពេលនោះខ្មែរពលរដ្ឋខ្មែរឯងដែលរងគ្រោះបាត់បង់ទឹកដីនៅតាមព្រំដែនក៏លែងហ៊ាននិយាយស្ដីដែរដូចកន្លងមកសម្បីតែលោកសខេងក៏ធ្លាប់បានចេញលិខិតអំពាវនាវឲ្យឈប់ជួលដីនៅតាមព្រំដែននឹងពីព្រោះកន្លងមកនៅពេលដែលយើងឆ្លោះគ្នានឹងវៀតណាមចូលមកជួលដីចូលមកធ្វើស្រែចម្ការនៅតាមប្រគល់ព្រំដែនតាមជាប់ខេត្តជាមួយគ្នានឹងហើយលោកសខេងរហូតដល់ចេញលិខិតអំពាវនាវឲ្យប្រឈប់រឿងនឹងហើយពីព្រោះថាវាមានបញ្ហាវែងឆ្ងាយតទៅមុខទៀតក្នុងការដោះស្រាយនឹងឯងដូច្នេះវាធ្វើឲ្យមានការខាត់បងណាស់នៅពេលដែលរដ្ឋាភិបាលប្រក្រាបធ្វើបាបខ្មែរគ្នាឯងមិនឲ្យនិយាយនេះដូចយើងឃើញកន្លងមកពលរដ្ឋខ្មែរដែលនិយាយជឿឆ្អើររឿងបាត់បង់ទឹកដីនៅតាមព្រំដែននឹងមិនត្រូវបានរដ្ឋាភិបាលខ្វាយខ្វល់យកចិត្តទុកដាក់ដោះស្រាយទេបែរជាចាប់ដាក់ពន្ធនាគារទៅវិញដូចជាករណីលោករងឈុនជាដើមដែលទៅចូលរួមជឿឆ្អើរសុកទុកនៅខេត្តត្បូងឃ្មុំនឹងបាទមួយទៀតគឺវាបង្ហាញពីភាពមិនស្មើគ្នាទេនៅក្នុងការដែលជឿឆ្អើររឿងទឹកដីនឹងដូចឥឡូវនេះយើងឃើញលោកហ៊ុនសែនបែរជាបើកឲ្យអ្នកគ្រប់គ្រងរបស់គាត់ទៅថតនៅប្រគល់ព្រំដែនហើយពលរដ្ឋមួយក្រុមទៀតដែលទៅថតប្រគល់ព្រំដែនដូចគ្នានឹងអត់បានទេទៅរារាំងត្រូវគម្រាមកំហែងអញ្ចឹងទៅដូច្នេះអ្វីដែលលោកហ៊ុនសែនកំពុងធ្វើនឹងមិនមែនជាដំណោះស្រាយទេគ្រាន់តែយកពលរដ្ឋមួយក្រុមឲ្យមកប្រឆាំងពលរដ្ឋមួយក្រុមទៀតដើម្បីការពារមុខមាត់របស់ខ្លួនឯងទេរឿងចុងក្រោយវាធ្វើឲ្យពលរដ្ឋនឹងកាន់តែបោកបង់ទំនុកចិត្តទៅលើរដ្ឋាភិបាលពីព្រោះការដោះស្រាយបែបនេះវាអត់មានតម្លាភាពហើយទីបំផុតគឺលោកហ៊ុនសែនខ្លួនឯងរងផលប៉ះពាល់មានន័យថាលោកនឹងជាប់ឈ្មោះហើយគេសង្ស័យរហូតមិនថាពលរដ្ឋជាអ្នកដែលមាននិន្នាការផ្ទុយទេនៅក្នុងគណៈបកកណ្ដាលអំណាចអ្នកគ្រប់គ្រងគណៈបកកណ្ដាលអំណាចក៏នៅតែសង្ស័យដែរពីព្រោះរឿងរ៉ាវព្រំដែននេះវាអត់មានតម្លាភាពអត់មានការបោកចំហទេដូច្នេះច្រើនឆ្នាំតទៅគេឈ្មោះរបស់គាត់នឹងបាទស្ដេចនឹងក៏សង្ស័យដែរអញ្ចឹងហើយបានជារៀងរារែកមិនចង់ចុះហត្ថលេខានឹងដូច្នេះមិនមែនតែខាងអ្នកណាមាននិន្នាការប្រឆាំងឬមួយនិន្នាការស្របអីទេទាំងរាជទាំងស្ដេចនឹងនៅតែមានការរារែកមានតែចម្ងល់ចំពោះអ្វីដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងបានធ្វើរឿងបញ្ហាព្រំដែននេះដូច្នេះយើងបញ្ចប់កិច្ចពិភាក្សាយើងតែត្រឹមនឹងចុះថៃដែរថាយើងអស់ពេលវេលាហើយ